ជំរាបសួរសួស្តីអ្នកនរគ្នាខ្ញុំឈ្មោះកញ្ញាជាអ្នកស្ម័គ្រចិត្តនៅ OBOC ដែលមានឈ្មោះពេញថាសភៅមួយសហគមន៍មួយអឺថ្ងៃហ្នឹងខ្ញុំមកចែករំលែកបទពិសោធន៍ដែលខ្ញុំបានធ្វើការងារស្ម័គ្រចិត្តនៅ OBOC អញ្ចឹងអឺខ្ញុំជាក្រុមជំនាន់ទី10ហើយអីដែលខ្ញុំចេះគឺចេះរៀបបញ្ជីសភៅហើយអឺក៏ចេះតំណតំណងច្រើនដូចគ្នាបញ្ជីសភៅហ្នឹងគឺខ្ញុំចេះបែងចែកសភៅសភៅកូនក្មេងសភៅមនុស្សធំមានរូបមន្តធំត្រូវដើម្បីរៀបចំដាក់ឲ្យបណ្ណាល័យអញ្ចឹងណាហើយមួយទៀតចេះតំណតំណងហ្នឹងគឺនៅពេលដែលខ្ញុំធ្វើ book fair ហ្នឹងខ្ញុំចេះនិយាយច្រើនចេះអឺហៅគេឲ្យគេមកចាក់អារម្មណ៍មួយសភៅខាងខ្ញុំចេះប្រាប់ពីព័ត៌មានខាងខ្ញុំទៅគេចឹងទៅតែในកាលមុនខ្ញុំអត់ដែរហ៊ាននិយាយមួយគេទេចំណងទី10របស់ខ្ញុំហ្នឹងក៏បានរៀបចំសភៅបានឲ្យបណ្ណាល័យដូចជា3000ក្បាលហើយបើគិតទៅបាន30បណ្ណាល័យចឹងណាអឺចាំមកអ្នកនរគ្នាចាក់អារម្មណ៍អាចមកចុះឈ្មោះនៅ OBOC ដើម្បីធ្វើការងារស្ម័គ្រចិត្តមួយខ្ញុំដែរ។